បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពបាទជាទីស្រឡាញ់ បាទឥឡូវនេះមកដល់ថ្មីមួយទៀតហើយពុកម៉ែបងប្អូនប្រភេទ AX012 Full Option 2ជាប្រភេទរថយន្តស្លឹកគុណពុកម៉ែបងប្អូនបាទឥឡូវនេះក៏សូមណែនាំពុកម៉ែបងប្អូនទស្សនានៅរូបភាពខាងក្រៅមួយជុំសិនបាទ បាទពុកម៉ែបងប្អូនរថយន្តនេះនៅថ្មីសនំបាទថ្មីខ្លាំងពុកម៉ែបងប្អូនណាជាប្រភេទរថយន្ត012បាទ AX សស្លេងបាទពុកម៉ែបងប្អូនបាទថ្មីខ្លាំងបាទទឹកនឹងនាំចូលមកដល់នៅក្នុងសប្តាហ៍នេះទេពុកម៉ែបងប្អូនណាបាទបាទឥឡូវសូមណែនាំពុកម៉ែបងប្អូនទស្សនានៅរូបភាពខាងក្រៅមួយជុំសិនបាទបាទរថយន្តនេះនៅថ្មីថ្មីខ្លាំងតែម្ដងបាទពុកម៉ែបងប្អូនបាទជាប្រភេទរថយន្តតជុះប៉ុន្តែវាប្រភេទ Grade A ពុកម៉ែបងប្អូនបាទថ្មីខ្លាំងណាស់បាទ បាទថ្មីមែនទែនតែម្ដងបាទសម្រាប់ពុកម៉ែបងប្អូនដែលបាន ចង់បានរថយន្តពណ៌សក្នុងលឿង AX Full បាទសូមកុំភ្លេចជាមួយនឹងឃ្លាំងទិញលក់រថយន្ត69បាទដែលមានទីតាំងនៅបណ្ដោយផ្លូវ2004បាទខាងត្បូងភ្លើងស្តុបសាសិនជរី700ម៉ែត្រផងដែរបាទបាទសូមពុកម៉ែបងប្អូនទស្សនានៅរូបភាពខាងក្នុងបាទបាទអូបាទប៉ាន់វាមកទៅត្រជាក់ត្រជាក់ល្អពុកម៉ែបងប្អូនត្រជាក់ស្លឹបណាស់បាទបាទអត់ចាញ់ក្តៅទេបាទរថយន្តនេះគឺប្រើបានទាំងលេខដៃនិងលេខអូតូផងដែរពុកម៉ែបងប្អូនណាបាទបាទកំថ្មីបាទថ្មីគ្រប់ក្លុកលីទាំងអស់បាទពូកអីក៏ថ្មីបាទថ្មីតែម្ដងរថយន្តនេះបាទខ្ញុំបាទសូមអរគុណទៅដល់ម្ចាស់ដើមដែលបងប្អូននៅកូរ៉េគាត់ប្រើថែបាទថ្មីខ្លាំងមែនតើពុកម៉ែបងប្អូនក្លុកលីឡើយណាគាត់ថ្មីបាទថ្មីមានពីរពុកម៉ែបងប្អូនចង់ប្រហែលឡានថ្លៃគោបាទទៅគាត់សូមណែនាំពុកម៉ែបងប្អូនទស្សនានៅឡុងសិនតិចបាទ បានសូមស្ងាត់អមបាទបាទថ្មីគ្រប់ប្លុកលីទាំងអស់តែម្ដងបាទខាជារថយន្តបើសិនពុទ្ធតើ4សិនតើដល់គាត់ទៅខែទៅឡើងនេះ2.5បាទ100គីឡូអស់ប្រហែលជា7លីត្របងប្អូនបាទហើយចំពោះរថយន្តនេះបាទមិនថាពុកម៉ែបងប្អូនបងរំលោះឬក៏ទិញដាច់វាយដូរថែមទេគឺខ្ញុំបាន free ជូនស្លាកលេខគ្រប់ខេត្តក្រុងតែម្ដងពុកម៉ែបងប្អូនបាទបាទហើយជារថយន្ត11កៅអីពុកម៉ែបងប្អូនណាពុកម៉ែបងប្អូនមានសមាជិកបាទ11នាក់អេមតែម្ដងបាទពុកម៉ែបងប្អូនបាទកៅអីមួយមួយបាទបំពាក់ទៅដោយខ្សែក្បាត់ការពារផងដែរនេះផ្លូវចូលឬដើរទៅខាងក្រោយពុកម៉ែបងប្អូនណាបើគ្នាតិចយើងបត់កៅអីចេះមកយើងដាក់ទូរស័ព្ទដាក់ laptop ឲ្យបានពុកម៉ែបងប្អូនបាទហើយនៅថ្មីពុកម៉ែបងប្អូនថ្មីតែម្ដងបាទបាទសម្រាប់ពុកម៉ែបងប្អូនចង់បងរំលោះក៏អាចចូលរួមបងបានដែរជាមួយនឹងដៃគូសហការឃ្លាំង69ផងដែរបាទពុកម៉ែបងប្អូនមានប្រាក់ចូលរួមចាប់ពី15%ឡើងទៅគឺអាចចូលរួមបងរំលោះបានហើយពុកម៉ែបងប្អូនបាទមួយខែអស់ដែរជា300ដុល្លារចុះទេពុកម៉ែបងប្អូនណាបាទអញ្ចឹងខ្ញុំបាទសូមគោរពអរគុណយ៉ាងខ្លាំងដល់ពុកម៉ែបងប្អូននិង fan page ទាំងអស់បាទតែងតែទុកចិត្តជឿជាក់មកដល់ឃ្លាំងទិញលក់ជន69បាទលក់ជូនទាំងទំនុកចិត្តគុណភាពខ្ពស់និងតម្លៃធូរថ្លៃសមរម្យផងដែរបាទសូមពុកម៉ែបងប្អូនជួយ like ជួយ share អ្នកមួយជួយ follow page ផងបាទ channel YouTube ខ្ញុំបាទគឺឃ្លាំង69បាទសូមពុកម៉ែបងប្អូនជួយ like ជួយ subscribe អ្នកមួយផងបាទសូមអរគុណសម្រាប់ការជឿជាក់មកដល់ឃ្លាំងទិញលក់ជន69បាទសូមជួបគ្នានៅវីដេអូក្រោយបាទសូមអរគុណ។